ីគេកំពុងតែឡោកឡើងខោក្នុងសម័យមួយមានអរyou
Chào.
់ណាយប់នេះហើយក៏គេលក់ឡានធូននឹងដល់មកប្រហែលនេះប៉ុន្តែឥឡូវទៅផ្ទះហើយជាក់នៅទេសភាពនៅពេលយប់នេះកន្លែងគេលក់ឡានធូនយ៉ាងនៅវត្តសុខសាន្តមានប្រមាណចប់ប៉ុណ្ណេះហើយចាំជួបជាបន្តទៀតនៅវត្ត Greenboro ទូឆ្នាំជាប់តែម្ដងមកដល់ឈ្មោះវត្តសៅសុខសាន្តត្រជាក់ណាស់ត្រជាក់គេនៅលេងទៀតប៉ុនយើងទៅផ្ទះបាត់បជាដោយបើថ្លៃហ្នឹងបុកមួយចាន $11